Radio Free Asia. វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទមកមនីរដ្ឋសូមស្វាគមន៍និងជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីគោរពនិងជាទីរាប់អាននៅក្នុងរាត្រីនេះដូចយើងបានជម្រាបជូនដល់អស់លោកនាងពីខាងដើមហើយថានឹងយើងជជែកជុំវិញទៅនឹងថាតើការបោះបង្គោលខណ្ឌសេម៉ាជាការបញ្ចប់នៃការរំកិលព្រំដែនដោយរដ្ឋាភិបាលវៀតណាមឬយ៉ាងណាហើយដោយអរលោកនាងបានជ្រាបហើយថាក្នុងរយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះគឺថាព្រឹត្តិការណ៍ផ្ទួនពីរឿងបញ្ហាព្រំដែននឹងបានផ្ទុះឡើងសារជាថ្មីបន្ទាប់ពីស្ថានភាពនេះបានស្ងប់ស្ងាត់មួយរយៈពេលទៅនោះហើយក្នុងពេលជាមួយគ្នានឹងដែរក៏សង្កេតឃើញថាអ្នកតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិដែលបានចុះយ៉ាងសកម្មពិនិត្យពីរឿងបញ្ហានេះក៏ស្ថិតនៅក្រោមសម្ពាធនៃការប្រហិង្សានៅតាមខ្សែបន្ទាត់ព្រំដែនជាពិសេសគឺព្រឹត្តិការណ៍ថ្ងៃ28ថ្មីថ្មីនេះផងហើយងាកមកកាន់នីតិវេទិកាអន្តរជាតិបច្ចុប្បន្នអាស៊ីសេរីយើងវិញខ្ញុំមុននឹងឈានដល់កិច្ចពិភាក្សានិងអនុញ្ញាតដល់អស់លោកនាងបានលើកនៅសំណួរខ្ញុំសូមជម្រាបជូនបន្តិចវាគ្មិននៅក្នុងបន្ទប់ផ្សាយនារីត្រីនេះយើងមាន2រូបដែលលោកនឹងអញ្ជើញចូលរួមវិភាគនិងឆ្លើយនៅសំណួរដល់ប្រិយមិត្តស្ដាប់ក្នុងនោះគឺមានអេដាមអ៊ុំសំអានគឺជាអ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិមណ្ឌលសៀមរាបនិងលោកអៀចាណាលោកគឺជាសមាជិកក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោកទាំងពីរកំពុងនៅក្នុងបន្ទប់ផ្សាយខ្ញុំបាទក៏សូមជម្រាបសួរផងបាទជម្រាបសួរបាទអរគុណអស់លោកនាងជាទីមេត្រីមុននឹងបើកឱកាសដូចយើងបានជម្រាបជូនហើយថាខ្ញុំសូមលើកនៅគោលការណ៍ខ្លះៗសិនដើម្បីងាយនឹងអស់លោកនាងបានចូលរួមហើយលើកនៅសំណួរចំនួននៅតាមខ្សែបន្ទាត់ព្រំដែនជាពិសេសជាមួយប្រទេសវៀតណាមនៅតែជាបញ្ហាប្រឈមពីមួយថ្ងៃទៅមួយថ្ងៃពីខាងភីគីរដ្ឋាភិបាលបានបញ្ជាក់យ៉ាងច្បាស់ហើយថាការបោះបង្គោលព្រំដែនជាមួយវៀតណាមនេះគឺរដ្ឋាភិបាលប្រើប្រាស់ខ្នាតផែនទី1លើ 100,000 ដែលផែនទីនេះគឺជាផែនទីកំពុងតម្កល់នៅអង្គការសហប្រជាជាតិថែមទៀតផងផ្ទុយពីនេះគណៈបកចំទាស់វិញនៅតែប្រកាន់នៅតែមិនទទួលស្គាល់ថាការបោះបង្គោលព្រំដែននេះរដ្ឋាភិបាលប្រើប្រាស់ផែនទីដែលកម្ពុជាបានតម្កល់នៅអង្គការសហប្រជាជាតិកាលពីឆ្នាំ1964នោះឡើយបាទមកដល់ត្រឹមចំណុចនេះខ្ញុំបាទសូមឆ្លេះសិនហើយខ្ញុំចង់ចាប់ផ្ដើមពីអាដាមអ៊ុំសមានមុនព្រោះអាដាមមករយៈពេលចុងក្រោយនេះដូចជាចេញមុខចេញមាត់មែនទែនបាទតាមបណ្ដាញសង្គមក្តីតាមប្រព័ន្ធផ្សព្វផ្សាយឃើញចុះច្រើនក៏រងការបណ្ដេញនឹងក៏ច្រើនណាស់អរគុណហើយខ្ញុំមុននឹងឈានដល់ថាតើការបញ្ចប់នៃការបោះមកគូព្រំដែនជាការបញ្ចប់ការរំកិលព្រំដែនដោយវៀតណាមដែរឬយ៉ាងម៉េចដោយសារព្រឹត្តិការណ៍យើងម្សិលមិញនេះរដ្ឋាភិបាលជាពិសេសគឺលោកវ៉ាកំហុងទទួលបន្ទុកកិច្ចការព្រំដែនបានបញ្ជាក់ហើយថាការបោះបង្គោលព្រំដែននេះគឺដោយកំណត់យកផែនទីដែលតម្កល់នៅអង្គការសហប្រជាជាតិឆ្នាំ64ជាគោលជាមួយនឹងរដ្ឋាភិបាលវៀតណាមក្នុងការកំណត់ខណ្ឌសីមាអៃដាមចង់បានប្រសាសន៍បន្តិចសិនពីរឿងនឹងមានជំនឿថាពិតជារដ្ឋាភិបាលប្រើប្រាស់ផែនទីនឹងមែនឬយ៉ាងម៉េចបាទសូមជួយបាទខ្ញុំបាទឈ្មោះអ៊ុំសំអានជាតំណាងរាស្ត្រមណ្ឌលសៀមរាបហើយសូមគោរពប្រិយមិត្តអ្នកស្ដាប់វិទ្យុស៊ីសេរីទាំងអស់ជាទីគោរពខ្ញុំបានពិនិត្យមើលការបង្ហាញផែនទីពីម្សិលមិញនេះឃើញថាផែនទីនេះមិនមានជាផែនទីដែលតម្កល់អង្គការសហប្រជាជាតិទេព្រោះសំអាងទី1ខ្ញុំឃើញ
ផែនទី1គេហៅថាផែនទី5ទៀងហ្នឹងគឺផែនទីដែលផ្ដោតទៅលើច្រកព្រំដែនតនហនក្នុងស្រុកកំពង់ត្រាចខេត្តកំពតវាមានបលាយ79ផែនទីក្រមភូមិសាស្ត្រឥណ្ឌូចិនធ្វើឆ្នាំ1952បលាយ79ជាឆ្នាំ1979រឿងអីបលាយ79ស្ថិតនៅក្នុងផែនទីក្រមភូមិសាស្ត្រឥណ្ឌូចិនព្រោះបលាយ79ជា27ឆ្នាំក្រោយមិនស្ថិតនៅក្នុងផែនទីហ្នឹងប៉ុន្តែនៅផែនទីគេមិនដាក់បលាយ79ទេគេដាក់ថាផ្លូវលំប៉ុន្តែអត់មានផ្លូវលំទេទៅដល់ឃើញបលាយ79ហើយមិនស្អីមិញក៏ជួយគ្នាគាត់ថាអូផ្លូវលំមាននៅហ្នឹងអត់មានទេសួរបជាប្រដ្ឋអត់មានទេអត់ដល់ផ្លូវលោកវ៉ាកំហុងថាផ្លូវលំបរាំងផ្លូវលំបរាំងឈិតនៅជាប់ជាមួយនឹងប្រែកទេដល់អាប្រែកសំទុះបលាយ79ហ្នឹងវានៅប្រហែលជា1 គីឡូ 1 គីឡូដែរជាងពីប្រែកហ្នឹងដូច្នេះមិនមានជាផ្លូវលំទេអាហ្នឹងគឺគាត់បន្លំនៅលើផែនទីហើយមួយទៀតខ្ញុំក៏សម្គាល់ឃើញនៅក្នុងផែនទីខ្ញុំហ្នឹងខ្ញុំប្រៀបធៀបជាមួយនឹងផែនទីរបស់លោកវ៉ាកំហុងនៅឃុំចំស្រុកមេមត់ខេត្តត្បូងឃ្មុំផែនទីរបស់គាត់លួយចូលដល់ផែនទីដែលខ្ញុំមានហ្នឹងគឺដែលខ្ញុំយកមកពីស្រុកបារាំងហ្នឹងលួយចេញមានន័យថាបាត់ដីបើតាមផែនទីរបស់លោកវ៉ាកំហុងដែលបង្ហាញមិនសិនមិញហ្នឹងវាបាត់យ៉ាងតិចគឺ116.6 ហិកតាមានន័យថាកាលពីមុនដែលលោកវ៉ាកំហុងថាយើងជួលដីយួនហ្នឹង100ហិកតាហ្នឹងអាហ្នឹងដីយើងឯងដល់ក្រោយមកទៀតដែលថាលោកវ៉ាកំហុងឲ្យលោកហនកំហុងថាប្រជាបរតទៅដាំដំណាំលើដីយួន 16.6 ហ្នឹងគឺអាហ្នឹងក៏ដីយើងដែរដូច្នេះបាត់យ៉ាងតិចគឺ116.6 ហិកតានៅតំបន់ហ្នឹងដូច្នេះផែនទីហ្នឹងមិនមានជាផែនទីត្រឹមត្រូវទេហើយខ្ញុំក៏សម្គាល់ឃើញមួយទៀតអ្វីជាការដែលអាចគាត់សម្គាល់ជាពិសេសថាមិនមែននឹងតើកំណត់ត្រង់ចម្រិចណាដល់ខ្ញុំនិយាយមិនអញ្ចឹងមានទី1មានបលាយ9នៅក្នុងផែនទីក្រមភូមិសាស្ត្រដូចចិនមិនទៅអាចទៅរួចទី2មើលផែនទីគាត់ហើយផែនទីដែលខ្ញុំមានហ្នឹងគឺខុសគ្នាទី3ចំណុចទី3គឺផែនទីដែលតម្កល់នៅអង្គការសហប្រជាជាតិគេមានត្រារបស់ក្រសួងការបរទេសកាលពីសម័យសង្គមរាស្ត្រនិយមឬក៏មាននឹងមានlist បញ្ជីផែនទីដែលដែលជាដែលបញ្ជាក់នៅក្នុងកំណត់ទូតក៏ប៉ុន្តែផែនទីពីម្សិលមិញខ្ញុំឃើញត្រាមួយដែលត្រានៅលើផែនទី Dactos ប៉ុន្តែខ្ញុំបានពិភាក្សាខ្ញុំបានថតត្រាហ្នឹងហើយបានមកពិភាក្សាជាមួយអ្នកជំនាញព្រំដែនហ្នឹងហើយជាមួយថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិថាផែនទីហ្នឹងសំទុះត្រាហ្នឹងមិនមានជាត្រាសម័យសង្គមរាស្ត្រនិយមទេហើយដល់ផែនទីដទៃទៀតអត់មានត្រាដូច្នេះផែនទីហ្នឹងគឺជាផែនទីដែលคล้ายๆហើយយើងក៏សម្គាល់ឃើញថាមានផែនទីដែលសខ្មៅ7ផ្ទាំងផែនទីសខ្មៅ7ផ្ទាំងហ្នឹងគឺ7ចំណុចផែនទីតំបន់អង្គការសហប្រជាជាតិអត់មានផែនទីសខ្មៅទេផែនទី color ដល់ផែនទីសខ្មៅហ្នឹងផែនទីយ៉ាងម៉េចគឺផែនទី7ចំណុចស្ថិតនៅក្នុងសន្ធិសញ្ញាឆ្នាំ1985សម័យយួនគ្រប់គ្រងហើយសន្ធិសញ្ញាឆ្នាំ1985ហ្នឹងគេមានអា7ចំណុចហ្នឹងដល់ធ្វើសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005គេបន្ថែម7ចំណុចហ្នឹងទៅតាទៅលើអាសន្ធិសញ្ញាឆ្នាំ1985គឺថែមហ្នឹងទៅជាសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ប៉ុន្តែគេដាក់តែ6ចំណុចទេដោយសារអាមួយចំណុចទៀតគឺអត់តឯកភាពគ្នាអាហ្នឹងដូច្នេះយើងឃើញថាផែនទីផែនទីសហ្នឹងសំទុះផែនទីសខ្មៅហ្នឹងគឺมันមានជាផែនទីតម្កល់នៅអង្គការសហប្រជាជាតិទេហើយដល់ខ្ញុំចូលកលសម្ដេចតាកាលឆ្នាំ2000ហ្នឹងក្នុងនាមថ្នាក់ដឹកនាំចំណាសិតជាមួយនិស្សិតប្រហែល50នាក់ហ្នឹងសម្ដេចតាក៏ថាដែរសំទុះសម្ដេចតាក៏លោកមានព្រះបន្ទូលថាលោកវ៉ាកំហុង
យកផែនទី7ប្រព្រឹត្តមកថ្វាយខ្ញុំហើយថាផែនទីរបស់ខ្ញុំមានផែនទីខ្ញុំនេះខ្ញុំយកទៅនំកល់ក្នុងអង្គការសហប្រជាជាតិផ្ដាល់ដៃខ្ញុំមិនខ្ញុំមិនស្គាល់ផែនទីខ្ញុំដូច្នេះអាពីប្រព្រឹត្តហ្នឹងគឺអា7ចំណុចផែនទីសហ្នឹងឯងផែនទីសខ្មៅហ្នឹងឯងដែលលោកតាដែលសម្ដេចតាថាផែនទី7ប្រព្រឹត្តប៉ុន្តែអំសិលមិញខ្ញុំសួរអៃដាមវ៉ាកំហុងថាអៃដាមវ៉ាកំហុងអៃដាមតើអៃដាមចាំទេកាលពីឆ្នាំ2000ចូលកលសម្ដេចតាហ្នឹងខ្ញុំចូលកលដែរហើយសម្ដេចតាមានប្រសាសន៍មានបន្ទូលថាអៃដាមយកផែនទីខ្លាំងៗទៅថ្វាយព្រះអង្គហ្នឹងអៃដាមចាំទេគាត់ថាអីអត់បានយកទៅផងអត់បានដែលបានយកសម្ដេចតាមិនដែលទួតទេប៉ុន្តែក្រោយមកគាត់ថាអីដល់មកក្រោយបានយកទៅប៉ុន្តែមានតែពេលជួបជាមួយអៃដាមហ្នឹងទេដល់ក្រោយមកទៀតបានយកទៅហ្នឹងបានយកទៅថ្វាយសម្ដេចតាអញ្ចឹងម្ដងថាអត់បានថ្វាយម្ដងថាសម្ដេចតាអត់បានទួតម្ដងថាបានទួតអាហ្នឹងគាត់និយាយកុហកតាមពិតគាត់យកទៅថ្វាយសម្ដេចតាពេលហ្នឹងខ្ញុំឃើញសម្ដេចតាអត់មើលថាអីមានផែនទីខ្ញុំផងដូច្នេះសម្ដេចតាក៏បញ្ជាក់ដែរថាផែនទីហ្នឹងជាផែនទីខ្លាំងៗហើយឆ្នាំ2004ព្រឹត្តិបត្តិ BMD របស់ប្រះមហាក្សត្រពេលហ្នឹងសម្ដេចតាមានបន្ទូក្នុងព្រឹត្តិបត្តិហ្នឹងថាអៃដាមវ៉ាកំហុងថ្លើមធំហ៊ានយកផែនទីមកថ្វាយខ្ញុំថាជាផែនទីក្រមភូមិសាស្ត្រអនុចិនមានថាផែនទីដែលនំកល់អង្គការសហប្រជាជាតិដូច្នេះលោកវ៉ាកំហុងក៏ស្គាល់ថាផែនទីហ្នឹងជាផែនទីអីហើយហើយសម្ដេចតាក៏ស្គាល់ដែរបាទបាទអរគុណអញ្ចឹងបានទីក្តីថាប្រសិនបើផែនទីដែលរដ្ឋាភិបាលសម្អាងថាជាផែនទីនំកល់អង្គការសហប្រជាជាតិហ្នឹងហើយនៅតែបន្តបោះប្រគល់ព្រំដែនដូច្នេះធ្វើឲ្យដីកម្ពុជានឹងមិនគ្រប់ចំនួនដូចក្នុងផែនទីដែលបានដូចក្នុងសភៅដែលបានចុះថា 181,035 ឯងមិនអញ្ចឹងឯដល់បាទបាទត្រឹមត្រូវហើយប៉ុន្តែដែលលោកហ៊ុនសែនថានឹងចំណេញដីប្រហែលជា300គីឡូម៉ែត្រការ៉េរបស់មង្គលព្រំដែនជាមួយវៀតណាមនៅប្រទេសជិតខាងហើយក៏ប៉ុន្តែអានឹងចំណេញទៅនៅលើក្រដាស់និងលើផែនទីហ្នឹងបាទដីជាក់ស្ដែងបាទហើយឃើញប្រជាពលរដ្ឋស្រែកយំហងៃនៅតាមជាដែនអាហ្នឹងហើយយើងមើលដែលសម័យដែលយូនគ្រប់គ្រងគេធ្វើសញ្ញាឆ្នាំ1985ហើយគេហៅយើងមកបោះបកគោលសំទោសគេហៅមកយើងនៅធ្វើទន្ទិសញ្ញាឆ្នាំ1985ហើយគេបោះបកគោលក្នុងចន្លោះឆ្នាំ86ដល់88ហ្នឹងដែលគេឲ្យយើងចំណេញអញ្ចឹងបានមានបលាយ79ហ្នឹងហើយដល់លោកហ៊ុនសែនហើយលោកហ៊ុនសែនក៏ឆ្នាំ2002បានមានប្រសាសន៍ក្នុងសភាលោកវ៉ាកំហុងក៏បានមានប្រសាសន៍ថ្មីៗថាអីទន្ទិសញ្ញាបំពេញបន្ថែមឆ្នាំ2005ហ្នឹងធ្វើឲ្យប្រជាបរតបានទឹកប្រើតាមពិតរបស់យើងមិនដែលសិក្សាពីព្រំដែនអូបានទឹកប្រើជាប្រដនៅតាមជាដែនសមាជិកតាមពិតទឹកហ្នឹងទឹកអីទឹកបលាយ79នៅនំបន់តនហនខេត្តកពតនៅក្នុងដូចភ្នំដិនខេត្តតាកែវបលាយ79អញ្ចឹងពាក់កដាលបលាយ79យកព្រំដែនយើងប៉ិនព្រំដែនយើងនៅពិតប្រកបនោះណានៅប្រៃវិញទេ1គីឡូដីជាងខមុកហ៎អញ្ចឹងយើងសុកចិត្តយកពាក់កដាលបលាយ79ថាចំណេញឬយ៉ាងម៉េចហើយនៅស្វាយរៀងព្រៃវែងបលាយឆ្នាំ1985ខែបលាយ85ហើយយើងយកអាបលាយហ្នឹងវាខាត1គីឡូជាងហើយយូនគេជីកជួមកដីខ្មែរយើងដូច្នេះបានទឹកប្រើមានប៉ុន្តែទឹកបលាយ79ប៉ុន្តែដែលលោកហ៊ុនសែនលោកវ៉ាកំហុងថាបានកាលពីសម័យបារាំងនៅមាត់ច្រាំងទេឥឡូវមកបានពាក់កណ្ដាលទឹកតាមពិតប្រឡំទេអាច្រាំងហ្នឹងច្រាំងទឹកនៅប្រែកវិញទេហើយតំបន់ខ្លះពាក់កណ្ដាលប្រែកវិញទេហើយដល់គាត់មកប្រឡំថាបានពាក់កណ្ដាលទឹកប៉ុន្តែពាក់កណ្ដាលទឹកបលាយ79ណាដូច្នេះប្រឡំជាបរតបាទបាទអរគុណប៉ុណ្ណឹងសិនចុះយើងងាកមករឿងថាតើបើសិនជាការបោះបង្គោលព្រំដែនបញ្ចប់ទៅនឹងអាចបញ្ចប់ដែរទេពីរឿងការរំកិលព្រំដែនតទៅទៀតខ្ញុំងាកមកលោកអៀចនាវិញលោកអៀចនាក៏ជាសមាជិកម្នាក់ដែលឃ្លាំមើលយ៉ាងសកម្មដែរពីរឿងព្រំដែននឹងតើលោកមានជំនឿប៉ុណ្ណាដែរពីរឿងនឹងថាអាចបញ្ចប់ពីភាពចម្រូងចម្រាសរឿងព្រំដែននឹងបានទេបាទបាទសូមថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គសូមជម្រាបសួរជនរួមជាតិជាពិសេសប្រិយមិត្តអ្នកស្ដាប់វិទ្យុអេស៊ីសេរីទាំងអស់ជាទីគោរពដោយឃ្លាំមើលព្រ
្រតិការនៃការរំលោភព្រំដែននេះអស់រយៈពេលជាង10ឆ្នាំមកហើយខ្ញុំបានមើលឃើញថាទោះបីជាមានការបោះបង្គោលព្រំដែនក្តីក៏ការរំលោភបំពានទឹកដីខ្មែរពីសំណាក់ប្រទេសយួននេះគឺមិនបញ្ឈប់ទេអ្វីដែលលោកវ៉ាកំហុងបានអះអាងកាលពីថ្ងៃទី2ខែកក្កដាម្សិលមិញនេះថាសុកចិត្តធ្វើការស្រះបន្លាជាជាងអាសាច់ជូនខ្លាដើម្បីរស់នៅស្រុកបាននេះស្រះបន្លាដើម្បីឲ្យមានការត្រាក់សាការពីផ្ទះសំបែងនឹងបានល្អត្រឹមត្រូវណាដូច្នេះឃើញថាគាត់ខំប្រឹងស្រះបន្លាប៉ុន្តែស្រះដោយយកច្បាប់ទៅស្រះនឹងវិខុសគឺប្រើប្រាស់សន្ធិសញ្ញាឆ្នាំ1985ដែលសន្ធិសញ្ញានេះត្រូវបានទាត់ចោលដោយរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងសន្ធិកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្ដីអំពីកម្ពុជានៅឆ្នាំ1991ហើយប្រើប្រាស់ផែនទីខុសទៅទៀតពីព្រោះផែនទីដែលប្រើនឹងគឺជាផែនទីខ្នាត1/50,000ដែលផ្ទុយពីរដ្ឋធម្មនុញ្ញដូច្នេះប្រើប្រាស់ផែនទីខុសប្រើប្រាស់ច្បាប់ខុសទៅបោះបង្គោលព្រំដែនគឺអត់ចប់ទេរឿងហ្នឹងយើងឃើញថាយួននៅតែបន្តរំកិលដីឈ្លានពានដីដេញប្រជាពលរដ្ឋខ្មែរមិនឈប់មិនឈរគេអត់យកទេកន្លែងបង្គោលព្រំដែនខ្ញុំទៅមើលតាំងពីខេត្តកពតដល់ខេត្តរតនគិរីខ្ញុំទៅមើលគ្រប់កន្លែងកន្លែងណាមានបកគោលគេអត់យកទេប៉ុន្តែកន្លែងណាអត់បកគោលផុតទៅពីបកគោល100 200ម៉ែត្រហ្នឹងគេចាប់ដើមហើយគេទន្ទ្រានគេដេញប្រជាពលរដ្ឋជាក់ស្ដែងដូចជានៅឃុំជួមស្រុកមេមត់ខេត្តត្បូងឃ្មុំយើងឃើញថាបកគោល94បកគោល95មានអ្នកណាទៅប៉ះពាល់អីគេអត់ប៉ះពាល់ទេគេទុកនៅត្រឹមត្រូវអញ្ចឹងគេឲ្យយើងទៅមើលប៉ុន្តែនៅពេលដែលផុតពីបកគោលហ្នឹងទៅប្រជាជនយំស្រែកបោកខ្លួនបោកប្រាណសុទ្ធតែនាំគ្នាមកប្តឹងទាមទារសុំឲ្យតំណាងរាស្ត្រសុំឲ្យអ្នកសកម្មជនព្រំដែននឹងជួយពួកគាត់គាត់យំគាត់ស្រែកអំពីរឿងការដែលយួនមកយកដីរបស់គាត់យកស្រែរបស់គាត់សុទ្ធតែជាដីស្រែដែលគាត់ធ្វើតាំងពីកេរកាលដូនតារាប់ចំនួនមកហើយដូច្នេះខ្ញុំយល់ឃើញថាទោះបីជាបោះបកគលនឹងក៏ដោយក៏អត់ឈប់អត់ឈរដែរការដែលប្រតិយុននៅតែបន្តឈ្លានពានមកលើបូរណភាពទឹកដីខ្មែរនោះបាទធ្វើយ៉ាងម៉េចដើម្បីធានាពីការបញ្ចប់ការរំកិលនឹងវិធីសាស្ត្រគឺត្រូវប្រើច្បាប់ឲ្យបានត្រឹមត្រូវត្រូវចេះស្ដាប់អ្នកស្នេហាជាតិទាំងអស់ត្រូវចេះប្រម៉ែប្រមូលនៅកម្លាំងស្នេហាជាតិដូចជាតំណាងរាស្ត្រនៃគណៈបកប្រឆាំងដូចជាអ្នកជំនាញការព្រំដែនអ្នកអង្គការសង្គមស៊ីវិលដែលធ្វើកិច្ចការងារព្រំដែនអ្នកបច្ចេកទេសទាំងអស់ហើយត្រូវចេះស្ដាប់គេត្រូវចេះបើកទូលាយឲ្យមានតម្លាភាពឲ្យគេបានចូលរួមធ្វើកិច្ចការងារនឹងអញ្ចឹងសំខាន់គឺត្រូវបើកទូលាយទៅឲ្យមានការគោរពច្បាប់ត្រឹមត្រូវការដោះស្រាយត្រឹមត្រូវជាពិសេសគឺត្រូវប្រកាសលុបចោលមុនគេគឺសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ដែលជាសន្ធិសញ្ញាបំពេញបន្ថែមទៅលើសន្ធិសញ្ញាព្រំដែនទឹកព្រំដែនគោកនៅឆ្នាំ1985ហើយប្រើប្រាស់ផែនទីផ្លូវការដែលគូសដោយបារាំងនៅចន្លោះឆ្នាំ1933ដល់ឆ្នាំ1953ហើយទៅតម្កល់នៅអង្គការសហប្រជាជាតិចន្លោះឆ្នាំ1963ដល់69នេះដូច្នេះអាទាំងអស់ហ្នឹងហើយគឺជាកត្តាកំណត់មួយដែលនាំឲ្យរឿងបញ្ហាព្រំដែននេះចប់ខ្ញុំសូមបញ្ជាក់មួយម៉ាត់ទៀតណាថាមែនតើទៅយើងទាំងអស់គ្នា
អត់ប្រកាន់ឬអើងពូជសាសន៍ទេអ្វីដែលយើងយល់អ្វីដែលយើងចង់បានបំផុតនោះគឺចង់ឲ្យមានអ្នកចិត្តខាងល្អតើកាលណាយើងមានព្រំដែនល្អយើងខ្លាយទៅជាអ្នកចិត្តខាងល្អយើងត្រូវការពឹងគ្នាទៅវិញទៅមកធម្មតាទេការរស់នៅភូមិផងរបងជាមួយយើងត្រូវការពឹងគ្នាទៅវិញទៅមកទាំងវិស័យសេដ្ឋកិច្ចនយោបាយការទូតអីទាំងអស់យើងចេះរស់នៅជាមួយគ្នាបានប៉ុន្តែសប្តាហ៍នេះដោយសារតែរឿងព្រំដែននឹងវាអត់ឈប់បញ្ឈប់នៃការឈ្លានពានពីសំណាក់ប្រទេសយួនសោះដោយសារតែបង្គោលព្រំដែនដោយសារតែព្រំដែននឹងអត់ច្បាស់លាស់ដោយសារតែអនុវត្តច្បាប់មិនច្បាស់លាស់ដោយសារតែដឹកនាំខ្មែរនឹងគឺទុនខ្សោយហាក់ដូចជាទុនជ្រាយពេកអត់ហ៊ានតតាំងជាមួយគេទើបនាំឲ្យគេបំពេញបញ្ឈប់បញ្ឈោបៀបនេះបាទបាទអរគុណខ្ញុំសូមទទួលលោកចម្រើនជួយមកពីកំពង់ស្ពឺសិនជំរាបសួរលោកចម្រើនបាទបាទជំរាបសួរបាទសូមជំរាបសួរដល់វាគ្មិនផងដោយសារពេលវេលាខ្ញុំសូមអធិស្ឋានតែម្ដងបាទសូមជើញបាទបាទខ្ញុំមានសំណួរមួយខ្លីទេក៏ប៉ុន្តែខ្ញុំសូមអធិស្ឋានបន្តិចមុននឹងសំណួរខ្ញុំសូមឲ្យបងប្អូនយើងទាំងអស់មេត្តារួមរួមគ្នាណាជាមួយអ្នកស្នាទៀតដើម្បីគិតពីរឿងបញ្ហាទឹកដីរបស់យើងគឺទឹកដីរបស់យើងនេះមិនមែនជាទឹកដីរបស់អ្នកណាម្នាក់ហើយក៏មិនមែនជារបស់អ្នកកាន់អំណាចដែរគឺជាទឹកដីរបស់យើងទាំងអស់គ្នាយើងត្រូវតែរួមរួមគ្នាដើម្បីតាមទីគ្នាដើម្បីដោះស្រាយនៅរាល់បញ្ហាទឹកដីរបស់យើងបាទហើយឥឡូវនេះខ្ញុំងាកមកសំណួរបន្តិចវិញហើយមើលទៅតាមឯកសាររបស់អេដាមកែកញ្ញាពេលនោះដែលបានរៀបរាប់អំពីការបាត់បង់ទឹកដីរបស់កម្ពុជាវាការជូនមករដ្ឋកម្ពុជាជំនាន់នោះត្រូវបានអ្នកដឹកនាំជំនាន់នោះមិនបានយកចិត្តទុកដាក់ហើយឥឡូវថ្មីថ្មីនេះទៀតលោកបាទកំហុងបានបង្ហាញផែនទីដែលផែនទីមិនមានត្រាអញ្ចឹងខ្ញុំមានសំណួរសួរថាតើអេដាមយើងត្រូវធ្វើរបៀបមួយទៀតដើម្បីឲ្យរដ្ឋធម្មបាលនេះមានការទទួលខុសត្រូវខ្ពស់ទៅលើផែនទីរបស់យើងនេះនេះទី1ទី2ទៀតខ្ញុំចង់ឲ្យរដ្ឋធម្មបាលប្រសិនបើខ្លួនថាធ្វើការបំរើជាតិទឹកប្រកបដែលប្រើទៅលើខ្នាតមួយលើ100ពាន់នោះខ្ញុំចង់ឲ្យរដ្ឋធម្មបាលធ្វើបច្ចុប្បន្នភាពតែខេត្ត2ទេទី1ខេត្តតាកែវបាទខេត្តតាកែវដែលវាមានទីដីដល់003500គីឡូម៉ែត្រជាងនេះហើយនឹងខេតមួយទៀតគឺខេតរតនអមដូគិរីខេតមណ្ឌលគិរីដែលមានផ្ទៃដីរហូតដល់14000នឹងចង់ឲ្យធ្វើបច្ចុប្បន្នភាពដែលមានផ្ទៃដី14288គីឡូនោះសួរថាតើវាត្រឹមត្រូវដែរទេគ្រប់គ្រាន់ដែរទេសម្រាប់ថ្ងៃបើខេតទីនេះគ្រប់គ្រាន់មានន័យថាកម្ពុជាអត់បាត់ទេប្រសិនបើធ្វើពីខេតនេះបាត់គឺកម្ពុជាដែលជាប់ព្រំដែនជាមួយយួនជាង10ខែនេះគឺបាត់ទាំងអស់អញ្ចឹងជំនួសខ្ញុំមានតែប៉ុណ្្នឹងទេបាទសូមអរគុណសូមជម្រាបលាអរគុណលោកចម្រើនជម្រាបលាលោកចម្រើនសួរថាតើគួរទៅធ្វើយ៉ាងម៉េចពីរឿងនឹងហើយសំណួររបស់លោកចម្រើនហ្នឹងក៏មានលោកអ្នកស្ដាប់ដែរសួរថាតើអាដាមមានផែនទីដែលថាយកមកពីបារាំងនឹងសំអាងមានសពលភាពកម្រិតណាដែរក្នុងការគូសវាសថាពិតជាមានសពលភាពជាងផែនទីដែលរដ្ឋាភិបាលកំពុងប្រើប្រាស់ក្នុងដៃតែរងការចោទថាវាមិនត្រឹមត្រូវនោះបាទផែនទីដែលយើងយកមកពីស្រុកបារាំងទាំងផែនទីខ្ញុំមានទាំងផែនទីលោកប្រធានសមាស៊ីហ្នឹងគឺដូចគ្នាយើងយកមកពីស្រុកបារាំងហ្នឹងគឺបានបញ្ជាក់ពីអ្នកជំនាញដូចជាលោកសៀនពិសែជាដើមថាផែនទីហ្នឹងគឺជាផែនទីដែលបានចម្លងមកពីអង្គការសហប្រជាជាតិពិតប្រាកដហើយយើងខ្ញុំបានសិក្សាជាក់ស្ដែងឧទាហរណ៍នៅតំបន់ច្រកភ្នំដិន
ផែនទីហ្នឹងគឺព្រំដែនកំណត់ដោយប្រែកវិញទេនៅផែលកមុកប្រែកវិញទេនៅប្រកាសប្រែកវិញទេប៉ុន្តែដល់មើលផែនទីលោកខ្វាកំហុងនៅធំបលាយ9ណាវាគិតទៅពីប្រែកវិញទេមកបលាយ9ផែលជា1270ម៉ែត្រខ្ញុំមើលនៅឃុំជាប់ហ្នឹងដី 16.6 ហិកតាហ្នឹងដែលលោកខ្វាកំហុងលោកខុនកំហុងថាយើងដាំដំណាំលើដីយួនហ្នឹងប្រជាប្រដ្ឋដាំដំណាំលើដីយួនហ្នឹងក៏ជាដីរបស់ខ្មែរយើងដែរណាអញ្ចឹងវាឃើញតាមលក្ខណៈរស់នៅជាក់ស្ដែងគឺដីហ្នឹងអត់បានទេដល់មើលទៅភូមិសម្ដេចហេងសំរិនថានៅក្នុងដីរបស់ខ្មែរយើងទេតាមផែនទីតំកល់អង្គការសហប្រជាជាតិដែលពួកខ្ញុំមានហ្នឹងក៏ប៉ុន្តែមើលតាមផែនទីលោកខ្វាកំហុងភូមិសម្ដេចហេងសំរិនចូលដីយួនអានេះជឿមិនថាភូផែនទីហ្នឹងគឺយួនគូគូយកមកឆ្លាញ់ហ្នឹងឯងមកស្រាច់ចិត្តដើម្បីយកដីខ្មែរយើងដូចផែនទីទុកចិត្តបានសំណួរគាត់ដែលថាលោកកែកំញ្ញានគាត់ធ្លាប់ធ្វើរបាយការណ៍ជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺមានឯកសារនឹងដែរគឺឆ្នាំ1999ថាយួនបានវៀតណាមបានជីកបាឡាយពីលេខតកើតដែលជីកក្នុងឆ្នាំ1979ហើយជួដីខ្មែរយើងប្រហែលជា1270ម៉ែត្របើគិតពីប្រែកវិញទេអញ្ចឹងមានថាគិតពីប្រែកវិញទេមកបលា76ហ្នឹងតាមរបាយការណ៍លោកកែកំញ្ញានជួ1000ម៉ែត្រជាងដល់ខ្ញុំទៅមើលថ្មីថ្មីនេះឃើញផែជាជួ1000ម៉ែត្រជាងដែរហើយលោកហ៊ុនសែននៅពេលដែលខ្ញុំសួរគាត់តាមរយៈលិខិតខ្ញុំហ្នឹងគាត់អត់ឆ្លើយតបវិញហ្នឹងទេហើយទៅលោកវ៉ាកំហុងថាលោកកែកំញ្ញានចេះតែនិយាយម្នាក់បច្ចេកទេសក៏ដោះស្រាយបានដីមកវិញហើយសួរអ្នកតកែបានដីមកវិញអត់ទេនៅប្រែកវិញទេឬបលា79នៅបលា79ដែរហ្នឹងមានបានដីមកវិញណាមួយទៀតការទទួលខុសត្រូវរបស់រដ្ឋាភិបាលរឿងផែនទីហ្នឹងយើងនឹងជំរុញឲ្យរដ្ឋាភិបាលត្រូវតែកូពីផែនទីហ្នឹងមកអ្នកដំណើរនេះគណៈបក្សសង្គ្រោះជាតិដើម្បីយើងផ្ទៀងផ្ទាត់ជាមួយនឹងផែនទីដែលយើងបានមកពីស្រុកប្រាំងហ្នឹងតែដូចគ្នាអត់ព្រោះមិនសមមិនពេលខ្លះយើងផ្ទៀងដែរវាបានតិចតួចហើយវាចង់ផ្ទៀងទាំងអស់អាហ្នឹងត្រូវឲ្យអាហ្នឹងបើសិនជាគាត់នៅតែមិនឲ្យទេយើងអាចនឹងហៅគាត់មកសភាដើម្បីឆ្លើយមកភ្លឺក្នុងសភាហើយនៅតែមិនមកទៀតមិនបង្ហាញផែនទីទៀតអត់ទទួលខុសត្រូវទៀតអាចយើងនឹងធ្វើញាត់បន្ទោសញាត់បន្ទោសហ្នឹងគេអាចធ្វើបន្ទោសហើយបន្ទាប់មកគេអាចបោះឆ្នោតទម្លាក់ក៏អាចថាបានអាហ្នឹងប៉ុន្តែអត់ដល់តន់ដល់ឈានចំណុចដល់ពីចំណុចហ្នឹងទេយើងសូមចរចាដើម្បីឲ្យគាត់ផ្ដល់ផែនទីសិនអាហ្នឹងចំពោះការទទួលខុសត្រូវផែនទីហើយសំខាន់បំផុតគឺត្រូវលុបចោលដោយលោកអ៊ីចណាយនិយាយអញ្ចឹងគឺត្រូវលុបចោលសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ព្រោះហ្នឹងជាដើមចមនៃការបាត់បង់ទឹកដីព្រោះសន្ធិសញ្ញាឆ្នាំ1985ហ្នឹងយួនជាអ្នកធ្វើឲ្យហេដល់ឆ្នាំ2005បានគេធ្វើសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ហ្នឹងបាទមួយទៀតរឿងថាបច្ចុប្បន្នភាពចង់ធ្វើបច្ចុប្បន្នភាពនៅខេត្តតាកែវខេត្តរតនគិរីហ្នឹងជារឿងល្អយើងអាចធ្វើបច្ចុប្បន្នភាពមើលថាផ្ទៃកាឡានៅខេត្តតាកែវមានទំហំប្រមាណគីឡូម៉ែត្រការ៉េខេត្តមណ្ឌលគិរីដូចគាត់ថាហ្នឹងមានប្រមាណគីឡូម៉ែត្រការ៉េរតនគិរីមានប្រមាណយ៉ាងណាដូច្នេះបើយកធ្វើយើងដឹងថាបាត់ឬមិនបាត់ហើយហើយអ្នកតាកែវក៏ដឹងដែរសូម្បីតែខ្ញុំថាមិញច្រកព្រំដែនតនហតភ្នំដែនហ្នឹងបាត់1គីឡូដីជាងអាតនគិនប្រែកអ៊ុនតាមប្រែកអ៊ុនតាមនៅស្រុកបរិយជលសាហ្នឹងមកដល់បរិយជលសាហ្នឹងក៏គឺបាត់ប្រហែលជា1គីឡូដីជាងដែរព្រោះពីមានប្រវត្តិសាស្ត្រមួយគឺតំបន់ថ្មបេដុំឥឡូវថ្មបេដុំហ្នឹងបាត់2ដុំឯងសល់1ដុំថ្មបេដុំគឺប្រវត្តិសាស្ត្រនៃការដែលយួនគេយកក្បាលខ្មែរយើងទៅដាំតែអង្គនោះហ្នឹងឥឡូវបាត់2ដុំឯងប្រែកអ៊ុនតាមប្រែកអ៊ុនតាមហ្នឹងមានថាទស្សវត្សទី60ហ្នឹងលោកអ៊ុនតាមគឺជាចៅហ្វាយខេតតកែវគាត់ជីកប្រែកហ្នឹងគេហៅថាប្រែកអ៊ុនតាមហើយព្រំដែននៅខាងកើតហ្នឹងប្រហែលជា30ម៉ែត្រហើយដល់ឆ្នាំ
8ជាងលោកប៉ុលសរឿនខាប្រែកប៉ុលសរឿនមួយទៀតគេហៅលោកប៉ុលសរឿនគាត់ជាច្បាយខេត្តទូសវត្តទី80ហ្នឹងគាត់ជាប្រែកមួយទៀតរបៀបជួយជាពីមអញ្ចឹងមកជួយដីខ្មែរទៀតឡោះព្រំដែនបែរទៅមិននៅប្រែកអន្តតាមទៅនៅប្រែកប៉ុលសរឿនជួយដីខ្មែរយើងមួយគីឡូជាងហ៎